សភៅមួយក្បាលនេះគឺជាសភៅដែលល្អបំផុតដែលខ្ញុំបានអាននៅក្នុងឆ្នាំនេះហើយមានចំណងថា The Choice to Say Down Dr. Edith Eva Eger ពេលនេះគឺនិយាយពីប្រធានបទមួយដែលប្រសាងឡើងហៅថា Trauma និយមនៃ Trauma គឺ A deeply distressing or disturbing experience ឬយើងប្រើជាភាសាខ្មែរថា Trauma នឹងគឺជាបទពិសោធន៍ដែលកើតឡើងដែលប៉ះពាល់ទៅដល់ផ្លូវចិត្តនិងផ្លូវអារម្មណ៍របស់បុគ្គលម្នាក់ខ្លាំងជាឧទាហរណ៍ក្នុងសភៅនេះវាជាការបាត់បង់មនុស្សជាទីស្រឡាញ់ក្នុងបុព្វហេតុសង្គ្រាមរបស់អ្នកនិពន្ធសភៅផ្ទាល់ជាសំណាងអ្នកនិពន្ធក៏អាចជួបបានខ្លួនឯងចេញពីបទផ្សំនេះបានមិនតែប៉ុណ្ណោះក៏ខ្លះទៅជាអ្នកប្រឹក្សាយោបល់ដល់មនុស្សជាច្រើនព្រោះទាំងក្រុមទាហានដែលរងគ្រោះជាមួយនឹងความនឹងបញ្ហាផ្លូវចិត្តនេះនៅសហរដ្ឋអាមេរិកថែមទៀតផងចំពោះពិសេសនៃការព្យាបាលអា trauma របស់គាត់នឹងគឺវាចំណាយពេលយូរខាន់បាដែរសម្រាប់អ្នកនិពន្ធផ្ទាល់ប៉ុន្តែគាត់ក៏បានទៅសេពី technique ឬក៏កលលខ្លះខ្លះដែលយើងជាអ្នកអានអាចយកមកប្រើនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងនៅពេលណាដែលយើងជួបកលៈទេសៈមិនសប្បាយចិត្តឬក៏កលៈទេសៈមិនល្អដែលកើតឡើងចំពោះជីវិតរបស់យើងអញ្ចឹងជាដើមប៉ុន្តែមុននឹងយើងនិយាយពីកលិទាំងអស់ហ្នឹងយើងនឹងមកស្វែងយល់ពីដំណើរដើមតងនៃសាច់រឿងជាមុនសិនសម្ងៃដុកទ័រ Edith Eva Eger គឺគាត់មានវ័យ94ឆ្នាំហើយហើយរឿងដំបូងឡើងគឺវាកើតឡើងកាលពីគាត់មានអាយុ16ឆ្នាំពេលនោះដែរគឺសម័យសង្គ្រាមលោកលើកទី2ហើយជាពេលដែលពួកណាស៊ីពួកអាល្លឺម៉ង់ហ្នឹងវាវាយចូលទៅដល់ប្រទេសហុងការីដែលជាប្រទេសកំណើតរបស់គាត់ហើយនឹងក្រុមគ្រួសាររបស់គាត់ប៉ុន្តែចៃដន្យដោយសារតែគាត់និងក្រុមគ្រួសារជាជនជាតិស្វីសឬក៏ភាសាអង់គ្លេសថា Jew គាត់ត្រូវបានទាហានពួកណាស៊ីអាល្លឺម៉ង់បង្ខំឲ្យប្រមូលអីវ៉ាយវ៉ាន់ចេញពីផ្ទះហើយធ្វើដំណើរតម្រង់ទៅកន្លែងមួយដែលមានឈ្មោះថា Auschwitz ចឹងនៅពេលដែលអានទៅគឺមានអារម្មណ៍ថាស្ដៀងនិងកលតិស័កដែលខ្មែរយើងជួបកាលពីសម័យខ្មែរក្រហមដែរពួកកាលពីពួកខ្មែរក្រហមវាចូលបំពេញដំបងប្រជាជននៅបំពេញនឹងប្រហែលគឺតម្រូវជំនះទៅតាមខេតកាត់សក់ខ្លីហើយស្លៀកពាក់ខ្មៅជាដើមដោយឡែកនៅអូស្វិចនឹងវិញទាំងប្រុសទាំងស្រីគឺតម្រូវឲ្យកោសក់ចេញហើយឯកសណ្ឋានគឺឆ្នូតសលាយខៀវហើយនៅលើដៃគឺមានសាក់តំណាងឲ្យលេខដែលគណៈថានលេខអ្នកតោះអញ្ចឹងណាប៉ុន្តែនៅអូស្វិចនឹងវិញគឺវាមានលក្ខណៈខុសខើខ្លាំងមែនទែនដោយសារតែពួកណាស៊ីអាល្លឺម៉ង់ដឹកនាំដោយហ៊ីតលែរហ្នឹងគឺមានអាណានិគមដែលស្អប់ជនជាតិស្វីសនឹងខ្លាំងមែនទែនហើយភាគច្រើនប្រជាជនដែលបានបញ្ជូនទៅកន្លែងហ្នឹងគឺត្រូវបានដុតសម្លាប់ទាំងរស់ឬក៏យើងច្រើនតែលើគេហៅថា Holocaust នឹងឯងហើយក្នុងចំណោមជនរងគ្រោះទាំងអស់ហ្នឹងក៏មានឪពុកម្ដាយបោះអ្នកនិពន្ធផ្ទាល់ផងដែរអានេះបើតាមខ្ញុំអានទេបងប្អូនភាគច្រើនជនរងគ្រោះដែលត្រូវបានសម្លាប់ទាំងអស់ហ្នឹងភាគច្រើនគឺកុមារតូចតូចហើយនឹងមនុស្សចាស់ដែលឡែកអ្នកដូចជានៅចន្លោះអាយុបែបយុវវ័យគឺគេអត់ស្លាប់ឯគេទុកឲ្យនៅធ្វើការធ្វើអីធ្ងន់អញ្ចឹងណាដែលឡែកអ្នកនិពន្ធផ្ទាល់យើងអាចសម័យឃើញថាតើវាពិបាកសម្រាប់គាត់ប៉ុណ្ណាគាត់អាយុត្រឹមតែ6 10ឆ្នាំហើយពុំម្ដាយក៏គាត់ត្រូវបានគេស្លាប់ភ្លាមភ្លាមលក្ខណៈថាមកប្រព្រឹត្តភ្នែកអញ្ចឹងណាដែលឡែកគាត់ហើយនឹងបងស្រីរបស់គាត់គឺតម្រូវឲ្យធ្វើការធ្ងន់មែនទែននៅអូស្វិចហ្នឹងហើយពេលខ្លះតម្រូវគាត់នឹងបដូរពីខេមមួយទៅខេមមួយអញ្ចឹងដើម្បីទៅបន្តធ្វើការអញ្ចឹងទៅហើយជាសំណាងល្អប្រហែលជាមួយឆ្នាំក្រោយមកកងទ័ពអាមេរិកក៏ទៅរំដោះពួកគាត់បានមកវិញមិនលក្ខណៈថាគាត់បានសេរីភាពលែងជាប់ជំពាក់ជាមួយពួកណាស៊ីនឹងទៀតតែមានថារស់រានមានជីវិតទេប៉ុន្តែគាត់នៅអត់តន់មានអសរិយភាពផ្លូវចិត្តរបស់គាត់តែគណៈថាអភិរុទ្ធភាពវិបដិសារីអាការព្យាយាមបន្ទោសខ្លួនឯងបន្ទោសកលតិស័កដែលកើតឡើងកន្លងមកហ្នឹងគឺគាត់នៅតែវាដាក់ជាប់នៅក្នុងអាចិត្តរបស់គាត់ណាសង្គ្រាមក៏បានបញ្ចប់អាល្លឺម៉ង់ក៏ចាប់ដើមចាញ់សង្គ្រាមអញ្ចឹងទៅហើយគាត់ក៏ចាប់ដើមកសាងគ្រួសារមានប្តីមានកូនអញ្ចឹងណាហើយគាត់ក៏ធ្វើចំណាក់ស្រុកទៅសហរដ្ឋអាមេរិកហើយគាត់ព្យាយាមមិនចង់រំលឹកមិនចង់និយាយពីរឿងដែលកើតឡើងកន្លងមកពីមុននឹងទេលោកគណៈព្យាយាមធ្វើយ៉ាងម៉េចគេចពីវាបំភ្លេចពីវាឲ្យបានអញ្ចឹងណាប៉ុន្តែការព្យាយាមគេចបែបហ្នឹងការព្យាយាមកប់អារម្មណ៍របស់គាត់អត់បញ្ចេញបែបហ្នឹងគឺវាធ្វើឲ្យកាន់តែពិបាកថែមទៀតដោយសារ trauma ដែលគាត់ជួបប្រទេសហ្នឹងវាតែងតែមកតាមលក្ខណៈថារំខានគាត់ទោះបីជាគាត់ឥឡូវហ្នឹងឡើងមានបញ្ហាអីឬក៏
ភពលោកលែងមានសង្គ្រាមទៀតក៏ដោយក៏គាត់នៅតែសាឡាអារម្មណ៍ដកចោលពីមុននឹងមកដែរហើយគាត់ក៏បានសរសេរក្នុងសភុដែរថាពេលដែលគាត់ដើរតាមផ្លូវអញ្ចឹងលឺឡានសរ៉ៃអញ្ចឹងវាធ្វើឲ្យ trigger អាប្រព័ន្ធប្រសាទរបស់គាត់នឹងលក្ខណៈថាអារម្មណ៍ភ័យរឿងវល់វល់មុខអញ្ចឹងមួយមកភ្លាមភ្លាមមកវិញហ្មងលក្ខណៈថាវាដកចោលអារម្មណ៍ពីមុនមកវិញទាំងអស់អញ្ចឹងហើយវាធ្វើឲ្យគាត់ពិបាកមែនតើវាហាក់បីជាអារម្មណ៍ភ័យខ្លាចនេះគឺវាស្វ័យប្រវត្តិគ្រាន់តែលឺសលេងឯមួយក៏ភ្លើងឃើញក៏ភ្លើងឃើញអីអញ្ចឹងវាធ្វើឲ្យគាត់អាមលឹកដល់រឿងទាំងអស់ហ្នឹងអញ្ចឹងយកវាពិបាកមែនតើក្នុងរយៈពេលដែលគាត់ទៅសហរដ្ឋអាមេរិកត្បូងត្បូងនោះដល់ពេលមួយកំឡុងពេលហ្នឹងគឺគាត់ចាប់ដើមចូលរៀននៅសាកលវិទ្យាល័យនៅសហរដ្ឋអាមេរិកប៉ុន្តែខ្ញុំចាំបានថាវ័យគាត់រៀងចាស់ដែរដូចជាគាត់មានកូនគាត់អវ័យគាត់ដូចជា40ទៅ50ហើយខ្ញុំភ្លេចបាត់ហើយប៉ុន្តែដឹងថាពេលហ្នឹងគឺគាត់ចាប់ដើមចូលរៀននៅសាកលវិទ្យាល័យវិញណាហើយមានមនុស្សម្នាក់ដែលគាត់ស្គាល់អ្នកនិពន្ធថាអូថាគាត់ជា survivor ពី Holocaust អញ្ចឹងអ្នកដែលរស់ចេញពីអាព្រឹត្តិការណ៍ Holocaust ហ្នឹងអបិហ្នឹងក៏ណែនាំសិភៅមកក្បាលឲ្យគាត់អានហើយសិភៅហ្នឹងមានចំណងជើងថា Message for Meaning ដែលសេដោយលោក Victor Frank ដែលអ្នកនិពន្ធសិភៅលោក Victor Frank ហ្នឹងក៏ជាជនជាតិពីបម្នាក់ដែលរស់ចេញពី death camp នឹងដែរហើយគាត់ទៅសេពីបទពិសោធន៍ផ្ទាល់ខ្លួនរបស់គាត់កាលពីគាត់ជួបនៅកន្លែងឃុំឃាំងនឹងដូចគ្នាបូករួមជាមួយបទពិសោធន៍មុននិងក្រោយពេលរំដោះហើយថាតាព្រឹត្តិការណ៍ក្រោយពេលរំដោះហ្នឹងវាជាឥទ្ធិពលទៅដល់ការរស់នៅរបស់គាត់សពថ្ងៃរបៀបណាអញ្ចឹងដុកទ័រ Edith Egerអ្នកនិពន្ធសភៅ The Choice យើងហ្នឹងគាត់ក៏បានសភៅហ្នឹងមកហើយគាត់អត់ចង់អានទេដំបូងដោយសារតែគាត់គិតថាអានទៅអីបើគាត់ធ្លាប់ទៅជួបរឿងពិបាកទាំងអស់ហ្នឹងហើយនឹងលក្ខណៈថាយើងចាំបាច់ទៅអានទៅអីទៀតលក្ខណៈគាត់ព្យាយាមចង់គិតទេអត់ចង់រំលឹកពីអារឿងទាំងអស់ហ្នឹងឡើងវិញទេប៉ុន្តែដោយសារតែមួយអារម្មណ៍ខ្លាចមួយទៀតអារម្មណ៍ឆ្ងល់ចង់ដឹងហើយទីបំផុតគាត់សម្រេចចិត្តថាយកសភៅហ្នឹងមកអានហើយបន្ទាប់មកគាត់ចាប់ផ្ដើមដឹងអាកលសៈទាំងប្រមាណគាត់ជួបកន្លងមកហ្នឹងគឺគេហៅវាថាអីគេហៅវាថាអីមិនបានវាអញ្ចឹងហ្នឹងណាអញ្ចឹងគាត់ចាប់ផ្ដើមលក្ខណៈថា identify មានថាកំណត់ការៈដែលគាត់ជួបទាំងប្រមាណអារម្មណ៍ផ្លូវចិត្តអីផ្សេងផ្សេងហ្នឹងតើវាជាស្អីពិតប្រាកដហើយខ້ອຍមកទៀតលោក Victor Frank ហើយនឹងអ្នកស្រី Edith Eger ហ្នឹងក៏គាត់បានស្គាល់គ្នារាប់អានគ្នាហើយដោយសារតែអ្នកស្រីផ្ទាល់គាត់រៀនផ្នែក psychiatry ខ្ញុំអត់ដឹងថានឹងជាអីដែរប្រហែលជាវាពាក់ព័ន្ធជាមួយនឹងប្រព័ន្ធសាស្ត្រផ្លូវចិត្តអញ្ចឹងណាហើយគាត់មានអាចគាត់ជួបលក្ខណៈគាត់ជួបមិត្តភ័ក្តិដែលរៀនផ្នែកហ្នឹងច្រើនអញ្ចឹងទៅស្របពេលហ្នឹងគឺគាត់ធ្វើការងារជា therapist មានថាអ្នកប្រឹក្សាយោបល់អារឿងផ្លូវចិត្តហ្នឹងផងហើយគាត់បានជួយពីមិត្តភ័ក្តិផងអញ្ចឹងទៅដើម្បីជួយឲ្យ healហើយ experience at trauma ដែលគាត់ជួបកន្លងមកនឹងដែរអញ្ចឹងពីមួយថ្ងៃទៅមួយថ្ងៃគាត់ចាប់ដើមយល់ថាខ្លួនគាត់អត់អាចផ្លាស់ប្ដូរអតីតកាលបានទេអ្វីដែលយើងអាចធ្វើបានគឺកលែកមើលទៅកាន់អតីតកាលចេញពីជ្រុងនៃការយល់ឃើញថ្មីមើលទៅការឈឺចាប់គឺជាឱកាសមួយដើម្បីក្លាយខ្លួនទៅជាមនុស្សល្អប្រសើរនិងរឹងមាំជាងមុនលក្ខណៈថាឈប់សួរនិងដាក់កំហុសមកខ្លួនឯងថា why me ហើយយើងទៅជាសួរបែបនេះវិញគឺ what now ហើយចាប់ផ្ដើមត្រឡប់មកគ្រប់គ្រងជំរើសដែលយើងមាននៅក្នុងពេលឥឡូវនឹងវិញហើយក៏បាននៅក្នុងសុភ័យដែរថាពិសេសនៃការ heal ហ្នឹងគឺវាអាចជាប្របាហើយវាអាចចំណាយពេលយូរសម្រាប់បុគ្គលម្នាក់ហើយមិនតែប៉ុណ្ណោះគឺគួរតែមានការជួយចូលរួមពីអ្នកជំនាញជាដើមប៉ុន្តែនៅក្នុងសុភ័យក៏គាត់ផ្ដល់ជាការសង្ខេបខ្លះៗពីទម្លាប់ឬក៏សកម្មភាពដែលយើងអាចចាប់ផ្ដើមធ្វើបានដើម្បីចាប់ផ្ដើម heal មកកាន់ជីវិតរបស់យើងហើយចំណុចទី1គឺរៀនបញ្ចេញអារម្មណ៍របស់យើងចេញមកក្រៅគាត់ក៏បានផ្ដាំដែរថាយើងរៀនបញ្ចេញអារម្មណ៍របស់យើងចេញមកក្នុងទម្រង់មួយដែលសមរម្យបើសិនជាយើងចង់យំយើងយំចេញមកបើយើងចង់សែកយើងទៅហៅកន្លែងណាដែលស្ងាត់កន្លែងណាដែលទលាយហើយសែកទៅហើយបើយើងខឹងយើងតែសេវាចេញនៅលើកណ្ដាស់ហើយចាំមកអញ្ចឹងយើងហៅវិធីធ្វើម៉េចបញ្ចេញអារម្មណ៍របស់យើងចេញមកក្រៅជាជាងកប់វាទុកចោលយូរហើយឲ្យគាត់ឲ្យយើងរៀនទទួលស្គាល់ថាវាគ្រាន់តែជាអារម្មណ៍មួយអញ្ចឹងវាគង់តែមកហើយវាក៏ទៅវិញប៉ុណ្ណឹងលក្ខណៈថាវា temporary វាបណ្ដោះអាសន្ន
ហើយទី2គឺរៀនលើកលែងលើកលែងឲ្យមនុស្សឬកលៈទេសៈដែលធ្វើឲ្យយើងឈឺចាប់កាលពីមុនហើយក្នុងករណីអ្នកនិពន្ធផ្ទាល់គឺគាត់តម្រូវឲ្យខ្លួនឯងនឹងលើកលែងឲ្យ Hitler Adolf Hitler យើងហ្នឹងគឺលក្ខណៈថាអត់អោនទោសឲ្យ Hitler អញ្ចឹងណាប៉ុន្តែក៏បានសរសេរដែរថា forgive doesn't mean you forget មែនថាយើងលើកលែងទោសមិនមែនថាយើងបំភ្លេចនោះទេមានថាអីដែល Hitler ធ្វើវានៅតែអាក្រក់នឹងយើងដឹងទាំងអស់គ្នាប៉ុន្តែយើងព្យាយាមដោះលែងហ្នឹងមិនមែនដើម្បី Hitler ទេគឺដើម្បីយើងខ្លួនឯងហើយទម្លាប់ទី3គឺគ្រប់គ្រងជំរឿសរបស់យើងនេះគឺជាសារចុងក្រោយរបស់សភៅមួយហ្នឹងហើយអ្នកនិពន្ធគាត់ទៅសេថា You can't change what happened you can't change what you did or what was done to you but you can choose how you live now ចឹងនៅក្នុងសភៅទាំងមូលហ្នឹងសង្ខេបឲ្យខ្លីមកគឺគាត់ចង់ឲ្យយើងផ្ដោតទៅលើយើងឥឡូវហ្នឹងជំរឿសដែលយើងមានឥឡូវហ្នឹងលក្ខណៈថារឿងដែលកើតឡើងចំពោះជីវិតរបស់យើងបើវាជារឿងល្អឬក៏មិនល្អក៏ដោយក្នុងកលៈទេសៈណាក៏ដោយគឺយើងនៅតែមានជំរឿសដូចក្នុងករណីនៅពេលដែលគាត់ផ្ទាល់អ្នកនិពន្ធជាប់នៅឃុំឃាំងនៅក្នុងអា death camp ហ្នឹងគឺគាត់នៅតែបន្តមានក្តីសង្ឃឹមគាត់នៅតែបន្តប្រឹងពុះពៀរទៅមុខអ៊ីចឹងណាអញ្ចឹងវាជា story មួយដែលផ្ដល់កម្លាំងជំរុញចិត្តដល់អ្នកអានមែនទែនហើយអ្នកនរគ្នាអាចទៅរកទិញសៀវភៅនឹងបាន the choice ទៅរកខ្ញុំអត់ដឹងថាអ្នកនរឲ្យគួរទិញណានេះតែអាចថាទិញហាងសៀវភៅដែលគេលក់សៀវភៅប្រភេទភាសាអង់គ្លេសអញ្ចឹងណាអាចទៅសួរគេទៅឬក៏កំងគេទៅស្វែងនឹងល្អមែនទែនហើយ yeah សៀវភៅនឹងសរុបខ្លីមកគឺធ្វើឲ្យយើងអ្នកអានយកចិត្តទុកដាក់លើជំរឿសដែលយើងកំពុងមានសពថ្ងៃក្នុងកលសាដែលយើងមានសពថ្ងៃហ្នឹងលក្ខណៈឥឡូវហ្នឹងតើតើយើងមានជំរឿសអីពួកអាចជំរឿសហ្នឹងវាស្ថិតនៅក្រោមការគ្រប់គ្រងរបស់យើងទៀតអរគុណអ្នកទាំងអស់សម្រាប់ការតាមដានទស្សនាយើងជួបគ្នានៅវីដេអូក្រោយៗទៀតដែលយើងនឹងនិយាយពីសភៅល្អៗដើម្បីចែកជូនទៅកាន់អ្នកទាំងអស់គ្នាខ្ញុំបាទពលិរតនៈសូមគោរពនិងជម្រាបលាបាយបាយ